ជាមោទនភាពសម្រាប់ខេត្តសៀមរាបនាឱកាសប្រតិការអង្គសង្ក្រាន្តនៃពិធីបុណ្យចូលឆ្នាំថ្មីប្រពៃនៃជាតិខ្មែរឆ្នាំមមីឆស័កពុទ្ធសករាជ2558ដែលបានចាប់ដំណើរការកាលពីថ្ងៃទី13រហូតដល់ថ្ងៃទី16ខែមេសាឆ្នាំ2014នៅលើទឹកដីអង្គរហើយចំពោះអ្វីដែលជាការកត់សម្គាល់នោះគឺព័ត៌មានបឋមកត្រឹមថ្ងៃទី15ខែមេសាឆ្នាំ2014ឃើញថាភ្ញៀវទេសចរជាតិនិងអន្តរជាតិចូលមកទស្សនាកម្សាន្តនៅខេត្តសៀមរាបមានចំនួនរហូតដល់ 258,000 នាក់កើនឡើងទៅដល់ជាង 44% កន្តសញ្ញា 01% បើប្រៀបធៀបទៅនឹងឆ្នាំ2013កន្លងមកនេះដែលមានត្រឹមតែ 179,154 នាក់ប៉ុណ្ណោះក្នុងនោះផងដែរបើយើងក្រឡេកទៅមើលចំនួនភ្ញៀវនៅក្នុងស្រុកសម្រាប់ព្រឹត្តិការណ៍កោសង្គ្រាមឆ្នាំ2014នេះឃើញថាមានរហូតទៅដល់ 240,000 នាក់កើនឡើងរហូតទៅដល់46កណ្ដាលសញ្ញា 5% ដែលកាលពីឆ្នាំ2013មានចំនួនត្រឹមតែ 163,800 នាក់ប៉ុណ្ណោះហើយសម្រាប់ភ្ញៀវទេសចរអន្តរជាតិវិញមានចំនួនរហូតទៅដល់ 18,000 នាក់កើនឡើង 17 កណ្ដាលសញ្ញា 25% ដែលកាលពីឆ្នាំ2013មានត្រឹមតែ 15,354 នាក់ព្រឹត្តិការណ៍អង្គរសង្ក្រាន្តឆ្នាំ2014ភ្ញៀវទេសចរជាតិអញ្ជើញមកស្ទើរតែគ្រប់ទិសទីក្នុងព្រះរាជាណាចក្រកម្ពុជាហើយចំពោះទីតាំងដែលត្រូវប្រួយផ្ដាំឡើងនៅក្នុងសហភាពសហព័ន្ធយុវជនកម្ពុជាក្រុមកិច្ចសហប្រតិបត្តិការជាមួយនឹងអាជ្ញាធរមូលដ្ឋានខេត្តក្រុងនិងគ្រប់បណ្ដាមន្ទីរអង្គភាពពាក់ព័ន្ធទាំងអស់មានដូចជាប្រាសាទអង្គរវត្តប្រាសាទបាយ័នទីលានទូលដំរីដែលជាគោលដៅធំនិងចម្បងបំផុតហើយក្រៅពីនេះក៏នៅមានទីតាំងច្រើនទៀតក្នុងខេត្តសៀមរាបដូចជានៅតំបន់ទេសចរណ៍ Pop Street ផ្សារចាស់ផ្សាររាត្រីកន្លែងកំសាន្តអង្គរខ្ជុងយូនៅតាមដងស្ទឹងសៀមរាបនិងតំបន់រមណីយដ្ឋានជាច្រើនទៀតដូចជាភ្នំគូលែនតំបន់ទន្លេសាបនិងបារាយណ៍ទឹកថ្លាហើយចំពោះអ្វីដែលជាការកត់សម្គាល់នោះគឺព្រឹត្តិការណ៍អង្គរសង្កានរយៈពេល4ថ្ងៃនៃការអបអរសាទរពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរឆ្នាំមមីឆស័កពុទ្ធសករាជ2558ឆ្នាំ2014នេះគឺជាមោទនភាពនិងភាពជោគជ័យមួយកម្រិតទៀតសម្រាប់ព្រឹត្តិការណ៍អង្គរសង្កានជាលើកទី2នៅលើទឹកដីខេត្តសៀមរាបហើយចំពោះព្រឹត្តិការណ៍នៃការបិទកម្មវិធីអង្គរសង្កានត្រូវបានប្រារព្ធធ្វើឡើងក្រោមវត្តមានរបស់អាយដាមបណ្ឌិតថងខុនរដ្ឋមន្ត្រីក្រសួងទេសចរកម្ពុជានិងអាដាមហ៊ុនម៉ានីប្រធានសហភាពសហព័ន្ធយុវជនកម្ពុជានិងជាតំណាងរាជមណ្ឌលកំពង់ស្ពឺនៅក្នុងឱកាសនៃការបើកព្រឹត្តិការណ៍អង្គរសង្ក្រាន្តនេះផងដែរអាដាមហ៊ុនម៉ានីប្រធានសហភាពសហព័ន្ធយុវជនកម្ពុជាបានប៉ុននីទៅកាន់មហាជនរាប់ម៉ឺននាក់កាលពីរាត្រីថ្ងៃទី16ខែមេសាឆ្នាំ2014នៅឯវេទិកានៃទីលានជលដំរីនៃការរៀបចំអង្គរសង្ក្រាន្តឆ្នាំនេះគឺជាមោទនភាពដ៏ធំធេងថ្មីមួយទៀតសម្រាប់សហភាពសហព័ន្ធយុវជនកម្ពុជានិងមហាគ្រួសារខ្មែរដែលទទួលបានអ្នកចូលរួមគាំទ្ររហូតទៅដល់ជាង 250,000 នាក់ហើយអង្គរសង្ក្រាន្តជាលើកទី2ឆ្នាំនេះបានលើកទឹកចិត្តឲ្យយុវជនខិតខំប្រឹងប្រែងក្នុងការចូលរួមចំណែកក្នុងសង្គមជាតិហើយអ្វីដែលជាការពិតជាក់ស្ដែងចំពោះព្រឹត្តិការណ៍អង្គរសង្ក្រាន្តត្រូវបានធ្វើឡើងនៅក្នុងគោលបំណងដើម្បីអបអរសាទរនៃកម្មវិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរដែលជាការផ្តល់ឱកាសឲ្យយុវជនក៏ដូចជាប្រជាពលរដ្ឋខ្មែរទូទៅនិងភ្ញៀវជាតិនិងអន្តរជាតិចូលមកទស្សនាកម្សាន្តតាមលក្ខណៈប្រពៃណីជាតិនឹងជាការបំផុសទឹកចិត្តឲ្យយុវជនកម្ពុជាឲ្យចាប់អារម្មណ៍ស្វែងយល់កាន់តែច្បាស់និងចូលរួមចំណែកក្នុងការលើកស្ទួយវប្បធម៌អរិយធម៌ដ៏ពិសិដ្ឋនិងល្អផូរផង់របស់ជាតិជាពិសេសអំពីសិល្បៈរបាំល្បែងប្រជាប្រិយខ្មែរទំនៀមទម្លាប់ប្រពៃណីនិងសាសនាដែលកម្ពុជាធ្លាប់ប្រតិបត្តិជាយូរណាស់មកហើយនិងធ្លាប់មានភាពល្បីល្បាញនាសម័យមហានគរតរៀងមកអាយដាមថោងខុនរដ្ឋមន្ត្រីក្រសួងទេសចរនឹងបានធ្វើការកោតសរសើរនិងវិនិច្ឆ័យពូចំពោះមហាក្រុមគ្រួសារសហភាពសហព័ន្ធយុវជនកម្ពុជាអាជ្ញាធរខេត្តអាជ្ញាធរអប្សរាក្រសួងមន្ទីរអង្គភាពស្ថាប័នកងកម្លាំងប្រដាប់អាវុធក្រមសិល្បករ
តារាសម្ដែងនិងអ្នកពាក់ព័ន្ធទាំងអស់ក៏ដូចជាមហាជនទូទៅរួមទាំងភ្ញៀវទេសចរដែលចូលរួមចំណែកនិងសាមគ្គីធ្វើដៃគ្នាខិតខំប្រឹងប្រែងអស់ពីកម្លាំងកាយចិត្តក្នុងការរៀបចំនិងចូលរួមព្រឹត្តិការណ៍កុលសង្គ្រាមឆ្នាំ2014នេះដែលជាព្រឹត្តិការណ៍ទេសចរវប្បធម៌ធំមួយរបស់កម្ពុជាប្រកបទៅដោយភាពជោគជ័យត្រចះត្រចង់បំផុតនាឆ្នាំនេះ។